បើចង់បានសុខតើតែទម្លាប់គិតរឿងល្អនិយាយរឿងល្អរំលឹករឿងល្អមើលមនុស្សផ្នែកខាងល្អរៀនលើកលែងទោសមានចិត្តសន្តោសប្រណីស្រឡាញ់សពសត្វទាំងអស់មិនច្រណែនមិនសូវខឹងគុំគួនខ្លាំងមិនស្មុគស្មាញពេកកុំស្ដាយក្រោយកុំព្រួយបារម្ភពេកកុំហួងហែងខ្លាំងពេកកុំសូវមើលរឿងក្តៅក្រហាយកុំសូវអានព័ត៌មានអាក្រក់អាក្រក់ពេកកុំលូបលួនពេកកុំប្រកាន់ខ្លួនពេកកុំធ្វើការងារហួសកំណត់កុំចូលចិត្តនិយាយដើមគេគេញ៉ៃបានគ្រប់គ្រាន់ហូបអាហារឲ្យបានល្អហាត់ប្រានហ៊ានទទួលស្គាល់ការពិតស្ដាប់ធម៌ធ្វើសមាធិទម្លាប់ប្រមូលរឿងល្អល្អចូលក្នុងជីវិតអ្នកនឹងបានសុខច្រើន។